dương cơ lệch một mươi gặp sai bên trị cam rồi bắt tập hòa thân năng bạch mù. Kế tay đẹp ra bắt lòng nông bảo hạ khả nỉ. Paul cứ nâng môn đầm bốn kê bằng hai thân được tiết rồi bỏ dương miên mù tràn. Vì chỉ bà nhà hát vừa ở dương chư cơ ba rồi có mình sẽ bài chật. Bắt tập một tiết kê đằng này nông bị thân năng bạch mù mùi bảo phết. Vì cứ chỉ cứu, chỉ nẹ này nông phá lỡ tờ rộng đầm nọ sài bà nhà hát. Đầm nọ sài bà nhà hát nụ, cứ dốc là tập hòa ប្រសិនបើមិនប្រើប្រាស់ទេយើងនឹងត្រូវមុខខំហើយនេះវាគឺជាការខាតបង់ឬក៏ជាភាពបរាជ័យដែលយើងមិនប្រើប្រាស់នៅដំណោះស្រាយដែលគេផ្ដល់ឲ្យបន្ទាប់ពីយើងបានប្រើប្រាស់នៅឆ្នាំបាញ់មួយតែនោះរួចមកយើងក៏ទទួលបាននូវភាពរីករាយនៅបានក្តីសុខគ្មានការរំខានពីមូសចង្រៃទៀតនេះគឺជាភាពជោគជ័យដែលយើងនឹងទទួលបានខាងលើគ្រាន់តែជាឧទាហរណ៍សាមញ្ញមួយដើម្បីបកស្រាយពីគោលការណ៍ SB7 ឬក៏SB7តែប៉ុណ្ណោះខាងក្រោមនេះយើងនឹងធ្វើការបកស្រាយលម្អិតពីចំណុចទាំង7នេះចំណុចទី1មានមនុស្សម្នាក់ពាក្យថាមនុស្សនៅទីនេះសំដៅទៅលើអតិថិជនអតិថិជនគឺជាតួឯកសំខាន់នៅក្នុងសាច់រឿងដែលយើងនឹងត្រូវជួបមុខបង្ហាញយើងត្រូវតែបង្ហាញពីអ្វីមួយដែលមានភាពពាក់ព័ន្ធជាមួយនឹងអតិថិជនយើងឃើញថាការផ្សព្វផ្សាយរបស់គេហទំព័ររឺក៏ខាតបានផ្សព្វផ្សាយជាច្រើនតែងតែយករូបអាគារស្គមស្កៃរបស់ក្រុមហ៊ុនរូបភាពរបស់ស
ដែលធ្លាប់ធំជាងគេក្នុងការផ្សព្វផ្សាយរបស់ខ្លួនគេមិនបានដឹងទេថាព័ត៌មានទាំងនេះសុទ្ធតែជាព័ត៌មានដែលអាជីវកម្មតែម្ខាងប៉ុណ្ណោះចង់ធ្វើការផ្ដល់ជូនទៅកាន់អតិថិជនវាគ្មានអ្វីពាក់ព័ន្ធជាមួយនឹងអតិថិជនឡើយហើយវាក៏មិនអាចទាក់ទាញចំណាប់អារម្មណ៍របស់គេបានដែរម្យ៉ាងវិញទៀតខួរក្បាលរបស់អតិថិជនមិនអាចទទួលយកព័ត៌មានទាំងអស់ដោយគ្មានការរំលឹកនៅអ្វីដែលជាចំណុចសំខាន់នោះឡើយចំណុចទី2គេបានជួ
ឬចង់ឲ្យវាកើតឡើងបញ្ហាទាំងនេះត្រូវតែមានជាប់ពាក់ព័ន្ធយ៉ាងស្អិតរមួតទៅនឹងការរស់នៅនិងការរីកចម្រើនរបស់អតិថិជនវាអាចជាការបង្កើតនូវភាពងាយស្រួលបន្ថែមជូនអតិថិជនជួយឲ្យគេរកទទួលទានមានបានចំណេញពេលវេលាបង្កើតជាចំណងមានអត្ថន័យសម្រាប់ពួកគេឲ្យគេខ្លាចទៅជាបុគ្គលណាម្នាក់ដែលជានិមិត្តរូបរបស់ពួកគេជាដើមបញ្ហាអាចបែងចែកជា3ផ្នែកគឺបញ្ហាខាងក្រៅបញ្ហាខាងក្នុងនិងបញ្ហាផ្នែកទស្សនៈចំពោះបញ្ហាខាងក្រៅជាបញ្ហាទូទៅដែលផលិតផលរបស់អ្នកអាចនឹងដោះស្រាយបានយើងលើកឧទាហរណ៍មួយពីការលក់កាហ្វេសម្រាប់កាហ្វេធម្មតាមួយកែវតម្លៃ 2,000 រៀលវាគឺជាតម្លៃរបស់កាហ្វេដែលជួយឲ្យយើងមានអារម្មណ៍ស្វាហាប់ជួយឲ្យយើងស្វាងស្មារតីបំពេញការងារបានល្អវាជាការជួយដោះស្រាយបញ្ហាផ្នែកខាងក្រៅព្រោះវាបានជួយឲ្យយើងមិនងងុយគេបើយើងទៅអង្គុយក្នុងហាងញ៉ាំកាហ្វេដែលមានតម្លៃពី2ទៅ3ដុល្លារក្រៅតែពីបានផ្ដល់តម្លៃកាហ្វេដែលមានស្រាប់ទៅហើយនោះវានៅបានផ្ដល់នៅដំណោះស្រាយបញ្ហាខាងក្នុងពោលគឺបានផ្ដល់ជាកន្លែងដែលមានផាសុកភាពសម្រាប់ធ្វើការនិងសម្រាប់ពិភាក្សាការងារជាដើមសម្រាប់របស់មជ្ឈដ្ឋានដែលយើងបាននឹងកំពុងចំណាយពេលអង្គុយនៅទីនោះវាជួយឲ្យយើងមានអារម្មណ៍ស្រស់ស្រាយហើយវាក៏ជាតម្លៃរបស់កាហ្វេដែរចំពោះរបស់ brand ថ្លៃៗវាអាចផ្ដល់នូវអត្ថន័យមួយដល់អ្នកទិញគឺជាការបង្ហាញនូវឋានៈរបស់អតិថិជននៅក្នុងសង្គមនេះគឺជាបញ្ហាផ្នែកទស្សនៈការស្វែងយល់ពីបញ្ហាខាងក្នុងនិងបញ្ហាផ្នែកទស្សនៈគឺពិតជាមានសារៈសំខាន់